ទីរុះឡើងកម្ដៅទីរុះឈឺភាកច្រាមមានសភាពត្រជាក់ជាងធម្មតាតែការឡើងកម្ដៅរបស់វាគ្រាន់តែជារឿងមួយគួរឲ្យខ្វល់ខ្វាយសីតុណ្ហភាពខ្ពស់ជាង វីដេអូនេះនឹងបង្ហាញជូនអ្នកអំពីរបៀបវិដំឡៃនិងថែទាំទីរក់ជាមួយនឹងសីតុណ្ហភាពក្នុងខ្លួនខ្ពស់ត្រូវលាងដៃនិងទាំងបំមែករបស់អ្នកជាមុនសិនបន្ទាប់មកចូលពិនិត្យមើលកម្ដៅរបស់ទីរក់ប្រសិនបើអ្នកមិនមានទាំងបំមែកទេអ្នកអាចដាក់ដៃស្ទាបពោះរបស់ទីរក់ស្បែកទីរក់មានអារម្មណ៍ថាក្តៅនិងមើលទៅមានសភាពក្រហមព្រឿងៗ ម្ដាយអាចនឹងរៀបការថាមាត់របស់ទីរក់ក្តៅនៅពេលដែលដាក់ឲ្យបើកដោះរបស់នាងចូលរកមើលថាទីរក់ត្រូវបានគេស្លៀកពាក់ឲ្យកក់ក្តៅពេករឺទេបន្ទាប់មកសួរម្ដាយថាតើរយៈពេលយូរប៉ុណ្ណាដែលទីរក់ឡើងកម្ដៅនេះតើនាងធ្លាប់មានបញ្ហាណាមួយក្នុងអំឡុងពេលនាងឈឺពោះឬពេលសម្រាលឬទេតើមានការបែកស្រោមទឹកភ្លោះឆាប់រហ័សពេកឬទេតើម្ដាយធ្លាប់ឈឺឬមានគ្រុនក្តៅឬទេសួររោគញ្ញាគ្រោះថ្នាក់ផ្សេងទៀតដូចជាការមិន
ទីរក់ឡើងកម្ដៅចាប់តាំងពីយប់មិញមកម្លេះនាងព្រួយបារម្ភផងដែរថាទីរក់បើកដោះមិនបានល្អនោះទេតែមួយម៉ែត្របានបង្ហាញថាសីតុណ្ហភាពទីរក់មាន39ដឺក្រេទីរក់ក្តៅខ្លាំងណាស់សីតុណ្ហភាពធម្មតាមួយនៅចន្លោះរវាង 36.5 និង 37.5 ដឺក្រេសូមពិនិត្យមើលទីរក់ជាដំបូងសង្កេតមើលពីកម្លាំងសាច់ដុំនិងកម្រិតសកម្មភាពរបស់ទីរក់រកមើលចង្វាក់ដង្ហើមរបស់ទីរក់ការដកដង្ហើមនេះអាចកើនឡើងនិងញាប់ទៅតាមការឡើងកម្ដៅក្នុងខ្លួនសូមពិនិត្យមើលទីរក់ពីក្បាលដល់ចុងជើងដើម្បីរកមើលសញ្ញាគ្រោះថ្នាក់ផ្សេងទៀតដូចជាបង្ហើយប៉ោងខាន់លឿងហើមពោះក្រហមលើផ្ទៃឬមានពងខ្ទុះលើស្បែកទីរក់នេះមានសីតុណ្ហភាពក្នុងខ្លួនឡើងខ្ពស់និងមិនសូវបើកដោះម្ដាយទីរក់មិនមានសញ្ញាបញ្ជាក់ថាមានជំងឺផ្សេងទៀតនោះទេព្យាយាមដាក់ឲ្យទីរក់ឲ្យនៅត្រជាក់ដោយដោះសម្លៀកបំពាក់របស់ទីរក់ចេញប្រសិនបើទីរក់ក្តៅដោយសារតែបរិស្ថានសីតុណ្ហភាពក្នុងខ្លួនរបស់ទីរក់នឹងវិលមកធម្មតាបានយ៉ាងឆាប់រហ័សដោយគ្រាន់តែដាក់ទីរក់ឲ្យត្រូវភាពត្រជាក់គេមិនបានណែនាំឲ្យប្រើប្រាស់ថ្នាំប៉ារ៉ាស៊ីតាមុលឬដុនដប់ត្រជាក់ដល់ទីរក់តូចទេសូមពិនិត្យមើលសីតុណ្ហភាពទីរក់ម្ដងទៀត30នាទីក្រោយមកសីតុណ្ហភាពទីរក់មិនបានចុះវិញទេចូលកុំពន្យាពេលក្នុងការព្យាបាលពិសេសបើទីរក់មានរោគសញ្ញាផ្សេងទៀតនៃជំងឺដូចនៅក្នុងករណីនេះគឺទីរក់មិនសូវចង់បើដោះត្រូវបញ្ជូនទីរក់ទៅកន្លែងដែលមានកម្រិតសេវាព្យាបាលខ្ពស់ជាងនេះមុនពេលបញ្ជូនទីរក់ទៅត្រូវផ្ដល់ថ្នាំអំពីលីសេលីនឬហ្សង់តាមីសិនតាមសាច់ដុំជាមុនសិនជូនដំណឹងដល់គ្រឹះស្ថានសុខាភិបាលដែលត្រូវបញ្ជូនទៅសរសេរលិខិតបញ្ជូននិងរៀបចំមធ្យោបាយបញ្ជូនត្រូវប្រកាសថាទីរក់បានបើកដោះញឹកញាប់បំផុតតាមដែលអាចធ្វើទៅបានត្រូវរក្សាកម្ដៅឲ្យទីរក់មានភាពកក់ក្ដៅដោយដាក់ស្បែកប៉ះស្បែកម្ដាយនៅក្នុងពេលធ្វើដំណើរការខិតខំប្រឹងប្រែងទាំងអស់នេះគួរតែត្រូវបានគេអនុវត្តដើម្បីបញ្ជូនទីរក់ប្រសិនបើការបញ្ជូននេះមិនអាចធ្វើទៅបានទេចូលព្យាយាមប្រឹងប្រែងឲ្យអស់ពីសមត្ថភាពរបស់អ្នកដើម្បីថែទាំទីរក់នៅកន្លែងផ្ដល់សេវារបស់អ្នកទោះបីជាដឹងថាការថែទាំរបស់អ្នកមិនអាចដូចនឹងការថែទាំនៅកន្លែងឯកទេសក៏ដោយចំពោះការព្យាបាលទីរក់នៅកន្លែងផ្ដល់សេវារបស់អ្នកជំរឿព្យាបាលដ៏មានប្រសិទ្ធភាពគឺចាក់ថ្នាំហ្សង់តាមីសិនតាមសាច់ដុំបូករួមទាំងអំពីលីសេលីនឬពេនីសេលីនប្រូកាអ៊ីនប្រូកាអ៊ីនពេនីសេលីនមានផលប្រយោជន៍ដោយគេត្រូវចាក់តែមួយដងក្នុងមួយថ្ងៃរក្សាទីរក់ឲ្យមានភាពកក់ក្ដៅនិងដាក់ឲ្យបើកដោះរៀងរាល់2ទៅ3ម៉ោងម្ដងព្យាបាលទីរក់រយៈពេលមួយសប្ដាហ៍ឲ្យទីរក់ត្រឡប់ទៅផ្ទះវិញនៅពេលដែលទីរក់បើកដោះបានល្អឡើងវិញសីតុណ្ហភាពថេរនិងមិនមានបញ្ហាផ្សេងទៀតត្រូវប្រាកដថាទីរក់បានទទួលការព្យាបាលមួយសប្ដាហ៍ពេញហើយចូលចងចាំថាកម្រិតសីតុណ្ហភាពខ្ពស់ជាង 37.5 ដឺក្រេគឺក្តៅខ្លាំងណាស់សម្រាប់ទីរក់ចូលព្យាយាមដាក់ទីរក់ឲ្យត្រជាក់សិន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 តែដោះសម្លៀកបំពាក់ទីរក់ចេញប្រសិនបើសីតុណ្ហភាពនៅតែមិនចុះនៅក្នុងរយៈពេល30នាទីក្រោយឬទីរក់នៅតែមានអាការៈមិនស្រួលមានន័យថាទីរក់ឈឺហើយទាមទារឲ្យធ្វើការបញ្ជូនជាបន្ទាន់